ាប់ផ្ដើមអោះចេញដោដោលឿនឡើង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 លឿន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 ត្រោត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 អើផឹកស៊ីអេអរេអូយអូយអូយចាញ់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 អើចាញ់ចាញ់អោញ៉ាំមួយពីបោះម្ដងទៀតបោះម្ដងទៀតបោះម្ដងទៀតអើលឿនអើញ៉ាំទឹកញ៉ាំទឹកបានញ៉ាំនំបានហើយទៅឡើងអរេអរេអត់ឲ្យគេញ៉ាំទេញ៉ាំខ្លួនឯងទៅទៀតបោះទៀតអើអឡាវិទូវិទូវិទូបានច្រើនណាស់ញ៉ាំទៅទៅញ៉ាំទៅទៅអេអត់ទៅទេដួលតែម្ដងយល់ដួលតែម្ដងអើសូឡាសូឡាសូឡាលឿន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 អឺអារត់វ៉ាស៊ីទេអារត់នោះអឺតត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 វិទូបានញ៉ាំលោវិទូតែអត់ទេណាឡងឯងទៅឡើងអីយ៉ាទៀតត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 លឿនឡើងលឿនឡើងលឿនឡើងអត់មានជួយញ៉ាំគ្នាទេអត់មានជួយញ៉ាំគ្នាទៅឡើងទៅឡើងហ่าអូខេឡងហើយអត់ដល់បាននេះណៃមែនដូលហើយទៅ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 ឡើងអូអស់បានបោះយូរទៅឡើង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 ហត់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 អឺចិត្តអស់ហើយចិត្តអស់ហើយខាងខាងខាងចិត្តអស់ហើយតាក់ទៅដល់ជើងតាក់អត់ទៅមានជួយផឹកទេតាក់ជួយម៉ែអូអានោះកុំប្រឹងផឹកទៅអស់ហើយនោះលឿនលឿនឡើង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 ហេអត់ទៅបោះបងហេហេអត់ផឹកជើងទេមើលហេផឹកយ៉ាងម៉េចមើលយ៉ាងបាទណាអាឡាផឹកទឹកយូរអញ្ចឹងឯងលឿនលឿនលឿនកុំផឹកទឹកយូរអើញ៉ាំទឹកឯងកំពុងញ៉ាំទឹកស្រាយហើយញ៉ាំឲ្យត្រឹមទុកដល់ដល់វិញអត់យូរទេបាទលឿនចាញ់គេឡើយលឿនច្រោះទឹកឯងខាងនោះច្រោះឡើយទៅឡើយញ៉ាំទឹកឯងអត់ទេហ่าកុំនេះអីមកគេគេតគ្នារហូតមកបាយផឹកកត់របស់ផឹកតាមគំសិនញ៉ាំមកញ៉ាំមកអូនអាយអេអត់មានជាចេញអត់មានទេទៅមូលអត់តកអត់តកអត់តកដាក់ដបដាក់ដបឲ្យដាក់ទៅទៅវិញណាលឿនឈ្នះឲ្យលឿនឈ្នះឲ្យលឿនអូញ៉ាំលឿនញ៉ាំនំញ៉ាំនំញ៉ាំនំ
នំបបរ៉ាគេនំបបរ៉ាគេមកយោនំបបតានំបបទៅញ៉ាំនេះអត់ញ៉ាំតាញ៉ាំតាញ៉ាំតាទៅឡាទៅឡាទៅឡាទៅលន់តាមកយោអស់តាទៀតទៅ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 ទ